សហរដ្ឋអាមេរិកដាក់លក្ខខណ្ឌឲ្យលោកម៉ាដូរ៉ូប្រធានាធិបតីនៃប្រទេសវេណេស៊ុយអឡាឆាប់ចុះចេញពីអំណាចជាមួយនឹងការដែលសហរដ្ឋអាមេរិកនឹងធ្វើការលើកលែងទោសឲ្យមេរងនាំផ្ដាច់ការរូបនេះករណីពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មគ្រឿងញៀនយោងតាមការចុះផ្សាយនៃបណ្ដាញផ្សាយព័ត៌មាន MSN សហរដ្ឋអាមេរិកបានប្រាប់ទៅលោក Nicola Maduro សហរដ្ឋអាមេរិកអាចនឹងលើកលែងទោសទៅលោក Maduro បានប្រសិនបើបរិខ្លាំងរូបនេះសម្រេចចុះចេញពីតំណែងឲ្យបានឆាប់បំផុតនៅពេលនេះហើយការលើកលែងទោសនោះគឺករណីដែលលោក Maduro ត្រូវបានសហរដ្ឋអាមេរិកចោទថាជាមេឧក្រិដ្ឋកម្មគ្រឿងញៀនដ៏ធំបំផុតនាំចូលគ្រឿងញៀនចូលសហរដ្ឋអាមេរិកដែលមានបណ្ដាញទាក់ទងរបស់លោកនាំចូលមុខរបរខុសច្បាប់នេះចូលទៅសហរដ្ឋអាមេរិកហើយការលើកលែងទោសនេះនឹងធ្វើឡើងដោយក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកការព្រមានរបស់សេតាវីមានក៏ធ្វើឡើងឆ្លើយតបនៅអ្វីដែរការរំជើបរំជួលនយោបាយកាន់តែខ្លាំងឡើងនៅក្នុងទឹកដីនៃប្រទេសអាមេរិកខាងត្បូងមួយនេះដែលថាលោកម៉ាដូរ៉ូបានវាយបង្ក្រាបយ៉ាងចាក់ដៃទៅលើបាតុករប្រឆាំងនឹងលទ្ធផលបោះឆ្នោតតែបាតុករភៀសច្រើននៅទូទាំងប្រទេសរបស់ប្រទេសមួយនេះបានងើបឡើងប្រឆាំងលោកម៉ាដូរ៉ូដែលក្រាញ់អំណាចនៅពេលដែលគេដឹងថាការបោះឆ្នោតកាលពីថ្ងៃទី28កក្កដានោះលោកម៉ាដូរ៉ូការពិតមិនមានឱកាសដើម្បីកាន់អំណាចបានទៀតនោះទីបែរជាលោកប្រកាសថាខ្លួនលោកជាអ្នកឈ្នះឆ្នោតហើយស្ថាប័នជាតិរៀបចំការបោះឆ្នោតរបស់ប្រទេសនេះក៏បានប្រកាសតាមក្រោយភ្លាមៗតែម្ដងដែលនាំឲ្យរំជើបរំជួលនយោបាយទុះពេញប្រទេសវេណេស៊ុយអឡាហើយប្រជាជនវេណេស៊ុយអឡាដែលគាំទ្របកប្រឆាំងបានចេញធ្វើបដកម្មភ្លាមៗតែម្ដងហើយចាត់ទុកថាជ័យជំនះរបស់លោកម៉ាដូរ៉ូគឺជារឿងខ្លាំងៗសុទ្ធសាធជ័យជំនះការពិតគឺបានទៅលើបេក្ខជនមកពីគណៈបកប្រឆាំងគឺលោកអ៊ីមូឌូហ្គងសាឡេសដែលទទួលបានសម្លេងឆ្នោតរបស់ប្រជាជនទូទាំងប្រទេសប្រមាណជា 80% ហើយសិលឹកឆ្នោតដែលក្រុមប្រឹក្សាជាតិរៀបចំការបោះឆ្នោតរបស់វេណេស៊ុយអឡាចាត់ទុកថាលោកម៉ាដូរ៉ូជាអ្នកឈ្នះឆ្នោតនោះគឺជាការបំពោងទួលលេខនិងភាគរយសម្រាប់លោកម៉ាដូរ៉ូតែប៉ុណ្ណោះនៅពេលនេះមេរនាំបកប្រឆាំងភាគច្រើនដែលបានលាក់ខ្លួនឲ្យប្រជាជនចេញដើរធ្វើបាតុកម្មយ៉ាងខ្លាំងរហូតដល់ផ្ទុះគប់កម្មផងដែរនោះពួកគេនៅតែទាមទារឲ្យលោកម៉ាដូរ៉ូឆាប់ចុះចេញពីអំណាចនៅពេលនេះសហរដ្ឋអាមេរិកដែលជាប្រទេសមួយស្ថិតក្នុងតំបន់ជាមួយនឹងប្រទេសវេណេស៊ុយអឡាផងដែរនោះបើយោងតាមការចុះផ្សាយរបស់ទស្សនាវដ្តីវ៉ាស៊ីសុកណាល់គឺសហរដ្ឋអាមេរិកដាក់លក្ខខណ្ឌជាមួយនឹងការផ្ដល់ការលើកលែងទោសឲ្យលោកម៉ាដូរ៉ូបើលោកម៉ាដូរ៉ូសម្រេចចាក់ចេញពីតំណែងហើយប្រទេសណាក៏លោកម៉ាដូរ៉ូអាចសុំជ្រៀតជ្រកកោនបានផងដែរវ៉ាស៊ីសុកណាល់បានធ្វើការកត់សម្គាល់ថានៅពេលនេះប្រទេសជាច្រើននៅជុំវិញប្រទេសវេណេស៊ុយអឡានៅតំបន់អាមេរិកឡាទីនប្រទេសជាច្រើននៅអឺរ៉ុបនិងសហភាពអឺរ៉ុបទាំងមូលបានទាត់ចោលជ័យជំនះរបស់លោកម៉ាដូរ៉ូទៅហើយនេះដែលចាត់ទុកថាលោកម៉ាដូរ៉ូមិនត្រូវក្រាញ់អំណាចទៀតនោះទីការដែលលោកម៉ាដូរ៉ូក្រាញ់អំណាចនេះហើយនាំឲ្យប្រទេសវេណេស៊ុយអឡាធ្លាក់ក្នុងវិបត្តិនយោបាយវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរបំផុតប្រធានគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពជាងគេហើយជាបេក្ខជនដែលលោកម៉ាដូរ៉ូមិនឲ្យឈរឈ្មោះបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី28កក្កដានោះគឺលោកស្រីម៉ារីយ៉ាកូរីណាម៉ាឆាដូបានអំពាវនាវឲ្យប្រជាជនងើបឡើងតស៊ូនៅថ្ងៃសៅរ៍ក្នុងសប្តាហ៍នេះឲ្យបានទូទាំងប្រទេសឲ្យបានយ៉ាងសម្បើមគ្រប់គ្រងទៀតដើម្បីបង្ហាញពីការប្រឆាំងការឡើងការក្រាញ់អំណាចរបស់លោកម៉ាដូរ៉ូប្រឆាំងនឹងការដែលលោកម៉ាដូរ៉ូច្បាមយកអំណាចដោយខ្លួនឯងចាញ់ឆ្នោតលោកអ្នកស្រីបានប្រាប់បណ្ដាញផ្សាយព័ត៌មាន BBC ថាលោកម៉ាដូរ៉ូត្រូវតែរៀបចំខ្លួនដើម្បីចាក់ចេញពីអំណាចព្រោះប្រជាជនមិនផ្ដល់ឱកាសឲ្យបរិសនេះបន្តកាន់អំណាចថែមទៀតច្រើនឆ្នាំទៅមុខទៀតនោះទីព្រោះការពិតលោកម៉ាដូរ៉ូគ្មានឱកាសនៃការឡើងកាន់អំណាចបានទីគឺតាំងពីអាណត្តិទី2របស់លោកមកនោះលោកម៉ាដូរ៉ូបានឡើងកាន់អំណាចប្រធានាធិបតីនៃប្រទេសវេណេស៊ុយអឡានៅឆ្នាំ2013គាត់ឡើងជំនួសជនកុម្មុយនីសដ៏ចាញ់ឆ្អៅបំផុតគឺលោកហុងហ្គោឆាវេសដែលទទួលមរណភាពនៅក្នុងឆ្នាំនោះហើយលោកនីកូឡាម៉ាដូរ៉ូរូបនេះក៏ឡើងកាន់អំណាចចេញពីអាជីពជាអ្នករត់តាក់ស៊ីផងដែរលោកជាជនបដិវត្តន៍ឆ្អិនចៅបំផុតនៅក្នុងគណៈបកសង្គមនិយមរបស់លោកហុងហ្គោឆាវេសលោកម៉ាដូរ៉ូឡើងកាន់អំណាចបានរយៈពេល3ឆ្នាំលោកប្រព្រឹត្តអំណាចណែនក្នុងដៃដោយក្តាប់អំណាចហើយគូប្រជែងទាំងអស់ដែលលោកចាត់ទុកថាអាចដណ្ដើមអំណាចពីលោកបានលោករមសុបាយបំបាក់
និងកំចាត់ឲ្យចាក់ចេញពីទឹកដីរបស់វេណេស៊ុយអឡាគូប្រជែងណាដែលមិនអាចរត់ភៀសខ្លួនបានគឺត្រូវតែចាប់យកទៅឃុំខ្លួនហើយកាត់សេចក្តីក្រមបាត់ចោលថាញុះញង់ឲ្យមានចលាចលក្នុងសង្គមសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ជាថ្មីម្ដងទៀតដោយព្រមានថាការផ្ដល់ការអនុគ្រោះទៅឲ្យលោកម៉ាដូរ៉ូនៅពេលនេះវាដល់ពេលហើយដែលលោកម៉ាដូរ៉ូត្រូវជ្រើសរើសយកការចាក់ចេញពីអំណាចជាជាងលោកបន្តក្រាញ់អំណាចបង្កើតឲ្យមានអំពើអសន្តិសុខអយុត្តិធម៌យ៉ាងខ្លាំងនៅក្នុងទឹកដីនៃប្រទេសវេណេស៊ុយអឡាយោងតាមការចុះផ្សាយរបស់ The World Citizen Journal បានដឹងថានៅពេលនេះអង្គការសហប្រជាជាតិកំពុងតែសម្របសម្រួលធ្វើយ៉ាងណាឲ្យលោកម៉ាដូរ៉ូទទួលយកលក្ខខណ្ឌរបស់សហរដ្ឋអាមេរិកហើយប្រទេសជាច្រើនទៀតក៏កំពុងសម្របសម្រួលថាលក្ខខណ្ឌរបស់អាមេរិកមិនធន់ធ្ងរពេកនោះទេហើយម្យ៉ាងទៀតសហរដ្ឋអាមេរិកគឺលោកโจ Biden មិនចង់ឃើញការប្រព្រឹត្តកម្លាំងទ័ពណាមួយទៅលើលោកម៉ាដូរ៉ូនោះទេយោងតាមគោលការណ៍នៃច្បាប់ប្រឆាំងគ្រឿងញៀនលើទឹកដីសហរដ្ឋអាមេរិកនេះជនទាំងឡាយណាដែលពាក់ព័ន្ធក្នុងការបញ្ជូនគ្រឿងញៀនចូលទឹកដីសហរដ្ឋអាមេរិកគឺបរិសុទ្ធត្រូវចាត់ទុកថាជាមេកន្ទ្រៀងនៃការជួញដូរគ្រឿងញៀនដ៏គ្រោះថ្នាក់បំផុតសម្រាប់តំបន់អាមេរិកខាងត្បូងហើយបរិសុទ្ធត្រូវតែប្រឈមមុខនឹងការចាប់ខ្លួនរដ្ឋការរបស់លោកโจ Biden បានហៅលោកម៉ាដូរ៉ូថាជាអូក្រិដ្ឋជនរត់ពន្ធគ្រឿងញៀនដែលយោងតាមច្បាប់របស់អាមេរិកនោះគឺបរិសុទ្ធនេះត្រូវតែប្រឈមមុខនឹងការចាប់ខ្លួនរបស់សមត្ថកិច្ច FBI ប៉ូលីសអន្តរជាតិរបស់សហរដ្ឋអាមេរិកកន្លងមកជនអ៊ុក្រិតដែលបញ្ជូនគ្រឿងញៀនចូលទៅសហរដ្ឋអាមេរិកត្រូវបានរកឃើញថាសត្វតែជាជនដែលរត់ពន្ធគ្រឿងញៀនមានទំនាក់ទំនងជាមួយនឹងលោកម៉ាដូរ៉ូពួកគេត្រូវបានចាប់ខ្លួននៅលើទឹកដីសហរដ្ឋអាមេរិកនិងនៅលើទឹកដីនៃប្រទេសមួយចំនួនផងដែរពួកគេឆ្លើយថាមានទំនាក់ទំនងក្នុងការរត់ពន្ធគ្រឿងញៀនគឺតាមរយៈការសម្របសម្រួលពីលោកនីកូឡាម៉ាដូរ៉ូការរត់ពន្ធគ្រឿងញៀនចូលវេណេស៊ុយអឡាក៏សម្រុតសម្រួលពីលោកម៉ាដូរ៉ូផងដែរការពីក្នុងរដ្ឋការរបស់អតីតប្រធានាធិបតីដូណាល់ត្រាំលោកដូណាល់ត្រាំសឹងតែលើកទ័ពចូលទៅលុកលុយប្រទេសវេណេស៊ុយអឡាទៅហើយនៅក្រុមបាត់ថាត្រូវទម្លាក់លោកម៉ាដូរ៉ូពីអំណាចនោះដោយសារតែលោកម៉ាដូរ៉ូពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបំផុតពាក់ព័ន្ធនឹងការសម្លាប់ក្រៅប្រព័ន្ធទៅលើក្រុមបកប្រឆាំងនិងលោកម៉ាដូរ៉ូក៏ទទួលរងនឹងការចេញនៃការចាប់ខ្លួនរួចទៅហើយពីសំណាក់តុលាការអ៊ុក្រិតកម្មអន្តរជាតិ ICCជាមួយគ្នានេះយោងតាមការចុះផ្សាយមួយទៀតរបស់សារព័ត៌មាននីតិភ្នាក់ងារសារព័ត៌មាន Reuters ចុះផ្សាយកាលពីថ្មីៗនេះបានដឹងថាប្រធានាធិបតីនៃប្រទេសប៉ាណាម៉ាបានដាក់សំណើទៅលោកនីកូឡា ម៉ាដូរ៉ូឲ្យចាក់ចេញពីប្រទេសមកជ្រកកោននឹងប្រទេសប៉ាណាម៉ាគឺប៉ាណាម៉ានឹងជួយការពារសវត្ថិភាពជូនលោកម៉ាដូរ៉ូនិងគ្រួសាររបស់លោកម៉ាដូរ៉ូផងដែរឲ្យតែលោកម៉ាដូរ៉ូចុះចេញពីតំណែងនោះប្រធានាធិបតីនៃប្រទេសប៉ាណាម៉ាជូសេរ៉ាអ៊ូលមូលីណូបានប្រាប់បណ្ដាញផ្សាយព័ត៌មាន CNN ថាលោកនឹងផ្ដល់ឲ្យលោកម៉ាដូរ៉ូនៅការធ្វើដំណើរដោយសវត្ថិភាពមួយពីប្រទេសវេណេស៊ុយអឡាមកកាន់ប្រទេសរបស់លោកហើយបើលោកចង់ទៅជ្រកកោននៅប្រទេសទី3ទៀតក៏អាចធ្វើបានផងដែរប៉ុន្តែសម្រាប់ប៉ាណាម៉ាអាចទទួលលោកជ្រកកោនបានផងដែរឲ្យតែលោកម៉ាដូរ៉ូយល់ព្រមចាក់ចេញពីអំណាចនោះប្រទេសប៉ាណាម៉ាក្នុងចំណោមប្រទេសជាច្រើនទៀតនៃប្រទេសអាមេរិកឡាតាំងដែលពួកគេបានកាត់ផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងវេណេស៊ុយអឡាចាប់តាំងពីការបោះឆ្នោតថ្ងៃ28កក្កដាដែលពួកគេបញ្ជាក់ថាលទ្ធផលនៃការបោះឆ្នោតរបស់លោកម៉ាដូរ៉ូនៅពេលនោះវាជាលទ្ធផលคล้ายคล้ายសុទ្ធសាធដែលបង្កឲ្យមានអស្ថិរភាពនិងចលាចលក្នុងប្រទេសវេណេស៊ុយអឡានិងប៉ះពាល់ដល់តំបន់ទៀតផងប្រទេសដែលសម្រេចមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនៅអាមេរិកឡាទីននោះមានប្រទេសអាហ្សង់ទីនប្រទេសឈីលីប្រទេសកូស្តារីកាប្រទេសនីសាធារណរដ្ឋដូមីកានប្រទេសเปรูប្រទេសอุรุกวัยនិងប្រទេសโคลอมเบียផងដែរប្រទេសដែលនៅទទួលស្គាល់លោកម៉ាដូរ៉ូជាប្រធានាធិបតីរបស់វេណេស៊ុយអឡានោះមានតែប្រទេសគុយបានិងប្រទេសមិចស៊ីកូប្រទេសប្រេស៊ីលក៏បានច្រានចោលលទ្ធផលបោះឆ្នោតរបស់លោកម៉ាដូរ៉ូដែលបញ្ជាក់ថាបរិសុទ្ធនេះបានឈ្នះឆ្នោតដោយជាថ្មីម្ដងទៀតនោះគឺมันអាចទៅរួចនោះទីតែសូមជម្រាបថាប្រទេសដែលបន្តទទួលស្គាល់លោកម៉ាដូរ៉ូជាប្រធានាធិបតីនៃប្រទេសវេណេស៊ុយអឡានោះមិនត្រឹមតែប្រទេសគុយបានិងប្រទេសមិចស៊ីកូដែលនៅក្នុងតំបន់អាមេរិកដូចគ្នានោះទីប្រទេសរុស្ស៊ីប្រទេសអ៊ីរ៉ង់ប្រទេសចិនកូរ៉េខាងជើងសិតសឹងជាប្រទេសក្រុមការដឹកនាំដោយអំណាចផ្ដាច់ការពួកគេបានទទួលស្គាល់លោកម៉ាដូរ៉ូជាប្រធានាធិបតីស្របច្បាប់របស់វេណេស៊ុយអឡាប៉ុន្តែអង្គការសហប្រជាជាតិអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ កូទ្រេសមិនបានទាត់ចោលលទ្ធផលបោះឆ្នោតនោះទីប៉ុន្តែបានប្រាប់ទៅលោកម៉ាដូរ៉ូថាត្រូវសម្រួលអរិយប័ត្រយ៉ាងណាកុំឲ្យបង្កវិនិច្ឆ័យនៅលើវេណេស៊ុយអឡាឯសោះយ៉ាងណាកុំបង្ក្រាប់
បតកោបន្តទៀតហើយថាការរំលោភសិទ្ធិមនុស្សរបស់លោកម៉ាដូរ៉ូនោះគឺដល់កម្រិតហើយដែលពិភពលោកមិនអាចទទួលស្គាល់លោកម៉ាដូរ៉ូជាប្រធានាធិបតីវេណេស៊ុយឡាបានដូចទីបើអគ្គលេខាធិការអង្គការសហប្រជាជាតិប្រមាណដូចនេះវាមានន័យថាក៏គេបើកទ្វារចំហឲ្យការមិនមានទំនាក់ទំនងការទូតជាមួយនឹងប្រទេសវេណេស៊ុយឡាផងដែរបើលោកម៉ាដូរ៉ូមិនអាចខ្លាចជាប្រធានាធិបតីស្របច្បាប់របស់ប្រជាជនវេណេស៊ុយឡានោះលោកម៉ាដូរ៉ូក៏អស់ឱកាសដើម្បីធ្វើដំណើរចាក់ចេញពីប្រទេសផងដែរលើកលែងតែគាត់ធ្វើដំណើរទៅកាន់ប្រទេសមានសម្ព័ន្ធភាពស្និទ្ធស្នាលបំផុតជាមួយនឹងវេណេស៊ុយឡាតែប៉ុណ្ណោះបើគាត់ធ្វើដំណើរទៅកាន់អង្គការសហប្រជាជាតិអាចនឹងប្រឈមមុខនឹងការចាប់ខ្លួនពីកម្លាំងសម្ងាត់របស់សហរដ្ឋអាមេរិកផងដែរតែសូមជម្រាបថាប្រជាជនវេណេស៊ុយឡាដែលធ្វើបាតុកម្មប្រឆាំងនឹងការដឹកនាំរបស់លោកម៉ាដូរ៉ូហើយបាតុកម្មផ្ទុះជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយបន្ថែមការធ្វើបាតុកម្មនៅក្រៅប្រទេសផងដែរនោះគឺពួកគេកំពុងតែសម្លឹងមើលពីការរញច្រានលោកម៉ាដូរ៉ូចុះចេញពីអំណាចនេះគឺដូចនឹងការដែលពួកគេមើលឃើញចលនារបស់ប្រជាជនបង់ឡាដេសទាញទម្លាក់នាយករដ្ឋមន្ត្រីរបស់ខ្លួនពីអំណាចលោកស្រីសេកហាស៊ីណាធ្លាក់ពីអំណាចកាលពីថ្ងៃទី5សីហានៅក្រមចលនាបះបោយ៉ាងធ្ងន់ធ្ងរយ៉ាងសម្បើមពីសំណាក់ប្រជាជនបង់ឡាដេសប៉ុន្តែប្រទេសបង់ឡាដេសអាចផ្ដួលលោកស្រីសេកហាស៊ីណាបានគឺដោយសារតែកងទ័ពចូលរួមនិងកងទ័ពនៅពីក្រោយចលនារបស់អ្នកបះបោប្រឆាំងនឹងអំណាចផ្ដាច់ការរបស់លោកស្រីសេកហាស៊ីណានៅវេណេស៊ុយឡាបើទ័ពមិនអាចសម្របសម្រួលមិនអាចចេញមុខសម្របសម្រួលនយោបាយឬក៏កងទ័ពមិនស្ថិតនៅជាមួយនឹងប្រជាជននិងបាតុកតនោះក៏មិនងាយទម្លាក់អំណាចលោកម៉ាដូរ៉ូបានផងដែរអ្វីដែលគេរំពឹងនោះគឺសហរដ្ឋអាមេរិករដ្ឋការរបស់លោកជូបៃដិនក្រុមហេតផលថាបង្ក្រាបលោកម៉ាដូរ៉ូករណីឧក្រិដ្ឋកម្មគ្រឿងញៀននោះគឺអាចធ្វើឲ្យមានបរិវត្តដោយប្រដាប់អាវុធក៏អាចកើតមាននៅលើទឹកដីប្រទេសវេណេស៊ុយឡាជាមួយនឹងការដែររដ្ឋការរបស់លោកជូបៃដិនអាចបញ្ជូនកម្លាំងសម្ងាត់ឬកម្លាំងកម្ងដោពិសេសណាដើម្បីចូលចាប់លោកម៉ាដូរ៉ូករណីឧក្រិដ្ឋកម្មគ្រឿងញៀនដែលសហរដ្ឋអាមេរិកធ្លាប់ធ្វើបានជោគជ័យទៅហើយនៃការចាប់ខ្លួនអតីតមេរនាំប្រទេសប៉ារ៉ាម៉ាកាលពីឆ្នាំ1989ដោយលើកទ័ពម៉ារីនរបស់សហរដ្ឋអាមេរិកចូលទៅដល់ប្រទេសនោះហើយចាប់ខ្លួនប្រធានាធិបតីប៉ារ៉ាម៉ាគឺលោកមែនូអែលណូរីកាកាលពីឆ្នាំ1989នៅក្រុមបទចោទប្រកាន់របស់ប៉ូលីសសហព័ន្ធអាមេរិកគឺ